ទូដែករបស់បងថ្ងៃនេះគាត់ទុកចោលយូរបាត់សោភ្លេចទីកូដនេះក៏ចឹងដែរបាត់សោភ្លេចទីកូដហើយនេះគាត់ទុកចោលយូរអត់ដកថ្មចេះប័ណ្ណជាបងប្អូនណានេះគាត់តាក់ទងមកខាងខ្ញុំដើម្បីដូរប័ណ្ណជាថ្មីនិងធ្វើកូនសោថ្មីទូនេះ reset password ថ្មីនិងធ្វើកូនថ្មីតោះឥឡូវយើងចាប់ផ្ដើមដោះធ្វើឲ្យគាត់ ចឹងអាទូដែករបស់បងយើងបានដូរប័ណ្ណបញ្ជាថ្មីឲ្យគាត់ហើយហើយប័ណ្ណបញ្ជានេះប្រើបានហើយល្អធានាឲ្យប្រើបងប្អូនណានេះបានទេណាមួយពីរបានទេណាចឹងបងប្អូនត្រូវការធ្វើទូដែកបាត់សោភ្លេចលេខកូដឬក៏ប័ណ្ណបញ្ជាចុចអត់ចេញភ្លើងដូចបងបងតាក់ទងមកខ្ញុំតាមលេខទូរស័ព្ទឬក៏ Telegram ណាសេវាកម្ម25ខេត្តក្រុងដល់ណាក៏ទៅដែរទេបងប្អូនណាអរគុណបាយ។